សួស្តីដល់និស្សិតទាំងអស់បាទក្រោយពីយើងអនុវត្តវាជាមួយលោកគ្រូជាមួយនឹងវីដេអូមុនតាក់ទងជាមួយនឹងការបង្កើត method ដែលប្រើប្រាស់ in overloading method call ប៉ុន្តែនៅក្នុង PHP វាបានផ្ដល់ overloading method ផ្សេងៗទៀតបាទដែលលោកគ្រូនឹងបង្ហាញបន្ថែមទៀតដើម្បីឲ្យនិស្សិតគាត់កាន់ច្បាស់បាទគឺតាក់ទងជាមួយនឹងប្រភេទ method មួយចំនួនបាទចឹងយើងមើលនៅក្នុងការប្រើលក្ខណៈ overloading method ចំនួន3ដែលយើងបានប្រើបាទទី1គឺ underscore set បាទនេះជាលក្ខណៈគេហៅ overloading មួយទៀតបាទសម្រាប់យើងប្រើអាចបង្កើត overloading ទៅលើ method function ដែលមានស្រាប់របស់ PHP បាទចឹងយើងមើលបណ្ឌិតមើលឧទាហរណ៍ទី1អស់លោកដូចមុនដែរគាត់អស់លោកប្រើ underscore set បាទឃើញទេបាទអញ្ចឹងនៅក្នុងនឹងយើងមើលលោកគ្រូបង្កើត underscore ហ្នឹងគឺ isset បាទហើយយើងដាក់ឈ្មោះ property របស់យើងហើយយើងចង់ execute អីធ្វើការយ៉ាងម៉េចបាទកន្លែងនេះលោកគ្រូ return នៃការកាត់ string បាទឃើញទេបើសិនជាកាត់ទៅស្មើ test ឲ្យវា true ហើយបើអត់ទេឲ្យវា return false អញ្ចឹងនៅក្នុងនេះលោកគ្រូបង្កើត object មួយចេញពី class យើងបន្ទាប់មកលោកគ្រូប្រើisset ឃើញទេហៅ isset វានឹងចាប់ផ្ដើមប្រើ overloading នឹងភ្លាមណាបន្ទាប់មកលោកគ្រូហៅ banana បាទ isset នៃ banana ហ្នឹងមកអញ្ចឹងវានឹងចាប់ផ្ដើមបោះ property នឹងទៅឲ្យព័ត៌មាន isset ហ្នឹងហើយវានឹងបោះbanana ហ្នឹងមកវា check រត់អត់មានវារត់ឃើញអញ្ចឹងកន្លែងហ្នឹងវានឹងមានបញ្ហាកើតឡើងបាទមានវា return false មកឲ្យប៉ុន្តែបើវារត់ទៅនេះកាត់4ខ្ទង់មុខហ្នឹងវាឃើញតែអញ្ចឹងវាបង្ហាញ true ឃើញទេបាទនេះជាលក្ខណៈមួយងាយស្រួលសម្រាប់យើងបាទអានេះគឺតកតង overloading isset បាទមួយទៀតបាទបន្តទៀតវាមាន method មួយទៀត unset មកវិញគេថា isset ហើយ unset មានយើងលុប property ឬក៏ព័ត៌មានដែលយើងបានបង្កើតហើយយើងអាច unset មកវិញបានណានៅក្នុង PHP បាទអញ្ចឹងនៅក្នុងលក្ខណៈបែបហ្នឹងអស់លោកអាចបង្កើតលក្ខណៈតម្រងដូចមុនអញ្ចឹងគឺ underscore double underscore ហើយបន្ទាប់មកយើងប្រើ unset ហើយ property របស់វាឈ្មោះហើយបន្ទាប់មកអស់លោកអាចទៅការព័ត៌មានហើយកន្លែងនេះអស់លោកអាចបង្កើត object នេះចេញពី class មកណាហើយលោកគ្រូចាប់ដាក់ unset ឃើញទេបាទ unset មកអញ្ចឹងយើងនឹងបោះ banana ទៅអញ្ចឹងវានឹង echo ព័ត៌មាននឹងមកតែម្ដងនេះអញ្ចឹងអាស្រ័យនឹងសេកូដបាទអញ្ចឹងបើនៅក្នុង PHP វាមាន unset ហ្នឹងគឺវា delete ដែរ delete តែព័ត៌មានដែលយើងបង្កើតពីមុនមកវា clear ពី memory យើងវិញបាទនេះជាលក្ខណៈមួយការពាររបស់ PHP នៅពេលអស់លោកបង្កើត object ហើយអស់លោកឈប់ប្រើវាវិញអញ្ចឹងយើងត្រូវការពារត្រូវ clear ព័ត៌មានហ្នឹងចេញពី memory យើងវិញបាទនេះជាលក្ខណៈមួយដែល PHP វាផ្ដល់ឲ្យប៉ុន្តែវាក៏មានលក្ខណៈមួយទៀតដែលផ្ដល់ឲ្យយើង overloading មានន័យថាអស់លោកអាចហៅ unset ហ្នឹងមកធ្វើការងារផ្សេងទៀតបាទក្នុងករណីយើងចង់ឲ្យវា overload ទៅការងារផ្សេងអស់លោកអាចប្រើវិធីសាស្ត្រដូចលោកគ្រូបានបង្ហាញហ្នឹងតោះនេះបាទជាបន្តមួយទៀតនោះគឺតកតងនឹង call static បាទអញ្ចឹងពីមុនអស់លោកធ្លាប់ឬតែ call ជាមួយនឹង method ដែលយើងបង្កើតហៅ method ប៉ុន្តែក្នុងចំពោះ static ក៏បានដូចគ្នាណាបាទអញ្ចឹងគ្រូមានឧទាហរណ៍បញ្ជាក់នេះគាត់ថាយើងខុសពីមុនបន្តិចគាត់ថាយើងប្រើ call static ពីមុនប្រើតែ call ណាហើយ parameter ដូចគ្នាបន្ទាប់មកអស់លោកចង់ធ្វើការអីក៏ធ្វើទៅប៉ុន្តែកន្លែងនេះលោកគ្រូបានយកគេហៅថាecho ព័ត៌មានអានេះគាត់តែលោកគ្រូសេប៉ុន្តែបើអស់លោក call method static ហ្នឹងចង់ឲ្យវាធ្វើអីអស់លោកអាចសេបានហើយលោកគ្រូចាប់ដើមយក argument របស់វាហ្នឹងយកមក read ណាអញ្ចឹងពេលលោកគ្រូហៅវានេះគេហៅ class វាមកមិនបាច់ចាំបង្កើត object ហៅ class បើថាលោកគ្រូហៅ method អញ្ចឹង method អត់មានអញ្ចឹងវានឹងបោះអាហ្នឹងមកឲ្យអីគេបាទមកឲ្យ method name ហើយ argument ទាំងអស់នេះដែលយើងដាក់មកបោះមកឲ្យ argument នេះប្រភេទជា array ណាបន្ទាប់មកលោកគ្រូយក argument ហ្នឹងយកមក read ម្ដងមួយបាទ read ម្ដងមួយ echo ម្ដងមួយ
echo một đó mùi mà nhé ní cứ là biết này cá house static vô mó pra bà chứng lực rú xôn bằng hai tháng là nông ca sắc xa rồi overloading method nó cứ vì mình bay sầm khăn mình thèm tiết để ở lúc ai pra bà ai pra sầm ép nông cáធ្វើ overloading ទៅតាមការងារជាក់ស្ដែងមានន័យថាអស់លោកបាទក្នុងករណីបើសិនជាការប្រើ isset នៅក្នុងគោលបំណងផ្សេងពី isset របស់ PHP ដែលវាប្រើសម្រាប់ check មើលថាតើ variable ឬក៏ object នឹងវាមានឬមិនមានបាទអញ្ចឹងអស់លោកអាចចូលវិធីសាស្ត្រនឹងយកមកប្រើឃើញទេបាទកន្លែងនេះគ្រូ test យកមកពាក្យ test ប៉ុន្តែនៅក្នុង PHP វាមានន័យថាវា check មើល object នឹងមានឬមិនមានណាបាទហ្នឹងគឺស្រួលមែនតើដែលសម្រាប់ផ្ដល់លក្ខណៈពិសេសដល់អ្នក programmer ក៏អាចធ្វើបានបាទទី2គឺ isset unset មកវិញយើងលុបproperty ដែលយើងបង្កើតហើយហ្នឹងយើងចង់លុបមកវិញប៉ុន្តែយើងចង់សម្រួលការងារមកផ្សេងវិញទៀតយើងអាចប្រើវិធីសាស្ត្របែបហ្នឹងបានឃើញទេបាទនេះគឺជារឿងមួយដែលផ្ដល់លក្ខណៈងាយស្រួលសម្រាប់យើងមែនតើបាទជាមួយនឹង OP និងមួយទៀតតកតងជាមួយនឹងគេហៅថា core static បាទអញ្ចឹងវាផ្ដល់វិធីសាស្ត្របាទដូចលោកគ្រូបញ្យល់ពីដើមអញ្ចឹងឃើញទេលក្ខណៈហ្នឹងឯងដែលធ្វើឲ្យ PHP វាមាន powerful បាទអញ្ចឹងកន្លែងហ្នឹងដែលផ្ដល់លក្ខណៈងាយស្រួលបើសិនជាយើងមានបញ្ហាអត់យល់ឬក៏មានបញ្ហាអីបន្ថែមយើងអាចទំនាក់ទំនងមកលោកគ្រូបាទហើយឬក៏ស្គាល់ជា live លោកគ្រូនឹងរៀបចំសម្រាប់យើងហើយនឹងបញ្យល់បន្ថែមដើម្បីបន្ថែមទៀតហើយបើសិនជាយើងអាចមានព័ត៌មានការសំចម្ងល់ឬក៏ចង់ឲ្យគ្រូលើកឧទាហរណ៍ផ្សេងៗយើងអាច confirm មកលោកគ្រូបន្ថែមទៀតបាទអរគុណច្រើនបាទ